សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីឌីតថ្ងៃនេះខ្ញុំនឹងលើកយកសៀវភៅមួយក្បាលមកធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នាដែលសៀវភៅនេះមានចំណងជើងថា វិថី ឆ្ពោះទៅរក សេរីភាព ផ្នែក ហិរញ្ញវត្ថុ ដែលចំណងជើងដើមជាភាសាអង់គ្លេសមានចំណងជើងថា The Road to Financial Freedom ហើយគេក៏មាននៅចំណងជើងតូចនៅខាងក្រោមបញ្ជាក់ថាធ្វើយ៉ាងណា 7 ឆ្នាំរកឲ្យបាន 1 លានដុល្លារ សៀវភៅនេះជាសៀវភៅផ្ដោតលើហិរញ្ញវត្ថុដែលសរសេរឡើងដោយអ្នកនិពន្ធដែលជាមហាសេដ្ឋីជនជាតិអាល្លឺម៉ង់ម្នាក់សម្រាប់សៀវភៅនេះដែរខ្ញុំនឹងប្រើរយៈពេល 20 នាទីមកធ្វើការសង្ខេបអត្ថន័យសំខាន់ៗដែលមាននៅក្នុងសៀវភៅនេះជូនអ្នកទាំងអស់គ្នាមុននឹងឈានដល់ខ្លឹមសារសង្ខេបយើងក្រឡេកមកមើលចំណងជើងសៀវភៅនេះសិនតើធ្វើយ៉ាងណាទើបអាចរកលុយឲ្យបាន 1 លានដុល្លារក្នុងរយៈពេល 7 សេរីភាពផ្នែកហិរញ្ញវត្ថុមានន័យថាអ្នកមានលុយនិងពេលវេលាគ្រប់គ្រាន់ឲ្យខ្លួនឯងដោយមិនចាំបាច់ប្រឹងប្រែងធ្វើការដើម្បីរកប្រាក់ចំណូលមកផ្គត់ផ្គង់ការចំណាយប្រចាំថ្ងៃរបស់អ្នកឡើយត្រង់ចំណុចនេះមានន័យថាអ្នកមិនចាំបាច់ធ្វើការក៏បានចំណូលដែរព្រោះដោយសារតែអ្នកមានលុយគ្រប់គ្រាន់ដែលកំពុងធ្វើការឲ្យអ្នកទៅហើយនៅពេលដែលចំណូលរបស់អ្នកកើនច្រើនទ្វេដងហើយមានទំហំធំជាងចំណាយប្រចាំថ្ងៃ នោះមានន័យថាអ្នកមានសេរីភាពផ្នែកហិរញ្ញវត្ថុហើយមួយវិញទៀតនៅពេលដែលអ្នកទទួលបានសេរីភាពផ្នែកហិរញ្ញវត្ថុអ្នកក៏អាចចាក់ចេញពីការងារដែលអ្នកមិនពេញចិត្តទៅធ្វើរឿងដែលអ្នកចង់ធ្វើទៅកន្លែងដែលអ្នកចង់ទៅហើយអ្នកក៏អាចជួយឪពុកម្ដាយរបស់អ្នកឲ្យសម្រេចក្តីស្រមៃរបស់ពួកគេផងដែរចុះបើមនុស្សម្នាក់ចង់បានសេរីភាពផ្នែកហិរញ្ញវត្ថុតើគេត្រូវការលុយប៉ុន្មានទៅពាក់ព័ន្ធនឹងសំណួរនេះមានមនុស្សជាច្
អ្នក ខ្លះ និយាយ ថា 3 លាន ដុល្លារ ទើប ខ្ញុំ អាច មាន សេរី ភាព ផ្នែក ហិរញ្ញ វត្ថុ បាន អ្នក ខ្លះ ថា 10 លាន អ្នក ខ្លះ ថា 30 លាន តាម ពិត ទៅ ចម្លើយ ទាំង អស់ ខុស គ្នា ដោយ សារ តែ កម្រិត ជីវ ភាព និង ការ ចាយ វាយ របស់ ពួក គេ មិន ដូច គ្នា ហើយ ការ ឲ្យ និយមន័យ របស់ ពួក គាត់ ទៅ លើ ពាក្យ សេរី ភាព ផ្នែក ហិរញ្ញ វត្ថុ ក៏ មាន ភាព ផ្សេង ផ្សេង ពី គ្នា ដែរ តែ ទោះ បី ជា ចម្លើយ យ៉ាង ណា ក៏ ដោយ អ្នក ទាំង អស់ គ្នា ត្រូវ ទទួល ស្គាល់ នៅ ចំណុច រួម គ្នា មួយ នោះ គឺ ដើម្បី សម្រេច បាន នៅ សេរី ភាព ផ្នែក ហិរញ្ញ វត្ថុ មិន មែន ជា ការ ងាយ នោះ ទេ ប៉ុន្តែ សិភៅ មួយ ក្បាល នេះ ខ្ញុំ នឹង ធ្វើ ការ សង្ខេប ជូន អ្នក ទាំង អស់ គ្នា និង ប្រាប់ អ្នក ទាំង អស់ គ្នា យ៉ាង ច្បាស់ ពី វិធី សាស្ត្រ ធ្វើ យ៉ាង ណា ទើប អាច សម្រេច បាន នៅ សេរី ភាព ផ្នែក ហិរញ្ញ វត្ថុ ហើយ អ្នក និពន្ធ ដែល ជា មហា សេដ្ឋី រូប នេះ ក៏ ធ្វើ វា បាន យ៉ាង ជោគជ័យ រួច ទៅ ហើយ នៅ ក្នុង ការ អនុវត្ត ឲ្យ តែ គិត បាន ដិត ដល់ ប្រើ ប្រាស់ វិធី សាស្ត្រ ត្រឹម ត្រូវ មនុស្ស ម្នាក់ ប្រើ ពេល តែ 7 ឆ្នាំ នឹង អាច រក លុយ បាន 1 លាន ដុល្លារ ស្ដាប់ ដល់ ចំណុច នេះ មាន មនុស្ស មួយ ចំនួន ប្រកាស ជា គ្រវី ក្បាល 7 ឆ្នាំ 1 លាន ដុល្លារ មិន ទាំង អាច ទៅ រួច តាម ពិត ទៅ វា នៅ មិន ឆ្ងាយ ពី យើង ប្រមាណ ទេ ក្នុង មួយ ជីវិត របស់ អ្នក ទាំង អស់ គ្នា ជា មធ្យម យ៉ាង ហោច ណាស់ ក៏ ចាយ លុយ អស់ 2 លាន ដុល្លារ ដែរ 1 លាន ដុល្លារ មិន ច្រើន ទេ គ្រាន់ តែ មនុស្ស ភាគ ច្រើន មិន ចេះ ទុក លុយ ឲ្យ នៅ សល់ ខ្ទង់ លាន ដូច គេ